បាទរុនសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកការវិភាគតម្លៃហាងឆេងមាសប្រចាំថ្ងៃយើងមកវិភាគហាងឆេងមាសប្រចាំថ្ងៃសុក្រទាំងអស់គ្នាបងប្អូនយើងឃើញថាហាងឆេងមាសបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងកម្រិត3634ដុល្លារក្នុងមួយអោនបាទវាមានការកើនឡើងមកលើវិញបន្ទាប់ពីធ្លាក់ចុះរៀងខ្លាំងកាលពីយប់មិញយប់មិញមានបានធ្លាក់ចុះដល់3613ដុល្លារក្នុងមួយអោនបាទហើយសម្រាប់ការកើនឡើងនៅក្នុងថ្ងៃនេះខ្ញុំគិតថាការកើនឡើងនេះគ្រាន់តែជាការកើនឡើងដើម្បីយកកម្លាំងចុះបន្តទេព្រោះដោយសារមាសយើងឃើញថាវាបានបំបែកទំនោរកើនឡើងហើយបាទឥឡូវនេះវាកំពុងតែ form បង្កើតជាទំនោរធ្លាក់ចុះមកខាងក្រោមវិញណា form បង្កើតជាទំនោរធ្លាក់ចុះមកខាងក្រោមបែបនេះវិញអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំមានកម្រិតខ្ពស់2សម្រាប់ឲ្យបងប្អូនត្រៀមចាំលក់ចុះហើយក៏មានកម្រិតទាប2ត្រៀមឲ្យបងប្អូនធ្វើការទិញឡើងដែរបាទអញ្ចឹងសម្រាប់កម្រិតខ្ពស់នោះគឺមាននៅកម្រិត3635ទៅ3642ខ្ញុំនិយាយជាតំបន់ណាហើយតំបន់ទី2គឺនៅ3651ទៅ3657បាទពីតំបន់ហ្នឹងយើងអាចធ្វើការលក់ចុះបានដែរសម្រាប់ target នេះគឺជាកម្រិតទាបនឹងឯងកម្រិតទាបទី1នៅ3612កម្រិតទាបទី2នៅ3580ដែរអញ្ចឹងបើយើងនិយាយពីកម្រិតដែលទិញវិញកម្រិតទាបទី1នេះយើងអាចទិញបានប៉ុន្តែនៅក្នុងទីផ្សារស៊ីផ្សារអឺរ៉ុបឬក៏ទីផ្សារអាមេរិកខ្ញុំអត់ recommend ឲ្យទិញទេយើងត្រៀមចាំទិញនៅកម្រិតទី2នេះតែម្ដងគឺនៅ3580ដុល្លារក្នុងមួយអោនព្រោះមាននេះបើសិនជាធ្លាក់មកវគ្គក្រោយនេះខ្ញុំគិតថាអាចនឹងរហូតដល់កម្រិត3580ដុល្លារក្នុងមួយអោនបាទអញ្ចឹងយើងមកមើលទិសដៅនៅក្នុងព្រឹកនេះវិញបាទទិសដៅនៅក្នុងព្រឹកនេះខ្ញុំមើលឃើញថាទិសដៅវានឹងធ្លាក់ចុះទៅខាងក្រោមអញ្ចឹងតម្លៃបច្ចុប្បន្ននេះគឺខ្ញុំ recommend ឲ្យបងប្អូនអាចធ្វើការ sell បានហើយបាទមូលហេតុដែលខ្ញុំឲ្យធ្វើការ sell ដោយសារអីដោយសារមាសគឺវាបានឡើងមកប៉ះតំបន់ខាងលើនឹងឯងកម្រិតខ្ពស់ទី1ហើយកម្រិតខ្ពស់ទី1នេះគឺជាតំបន់ golden zone នេះបាទយើងវាស់យើងទាញ fibo ពីលើនេះមកបាទទាញ fibo ពីលើនឹងមកយើងឃើញនេះ correction ទី2 correction ទី3ណា50ទៅ61%ជាតំបន់ដែលយើងលក់ល្អបំផុតដែរអញ្ចឹងបងប្អូនអាចធ្វើការ sell ចុះមកបាទ sell ចុះមកបងប្អូនចង់ sell ទុករយៈពេល target វែងក៏បានដែរយក target វែងយើងអាចយក target ត្រឹម3580នេះតែបើសិនជាបងប្អូនយកត្រឹមខ្លីៗទេអាចត្រឹម3612នេះហើយពេលដែលវា retrace ឡើងចាំយើងក្រមើលតម្លៃធ្វើការ sell ម្ដងទៀតបាទអញ្ចឹងសម្រាប់ការវិភាគហាងឆេងមាសនៅក្នុងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងហើយមានអីប្រែប្រួលមានព័ត៌មានសំខាន់ខ្ញុំនឹង update បងប្អូនបន្ថែមទៀតនៅក្នុងក្រុមរបស់យើងបាទ បើគណនីទិញលក់ហាងឆេងមាសឥឡូវនេះលោកអ្នកនឹងទទួលបានការបណ្ដុះបណ្ដាលនិងការប្រឹក្សាពីអ្នកជំនាញព្រមទាំងក្លាយជាសមាជិកនៅក្នុង Channel VIP ដែលគិតថ្លៃ។